វត្តមនីវ័នតារាចម្រៀងខ្មែរចំនួនថ្មីមានរូបរាងតែក្រសែភ្នែកអ្នកគមត្រមមិនធម្មតាតារាចម្រៀងពលកថ្មីសវត្តមនីវ័នគឺជាកូនប្រុសច្បងរបស់អុកញ៉ាព្រីបសវត្តដែលមានទាំងរូបសម្រស់ស្រស់សង្ហាព្រមទាំងមានទេពកោសល្យខ្លាំងទៅលើផ្នែកសិល្បៈទាំងការរាំនិងការច្រៀងបានល្អជាពិសេសអ្នកកំឡោរូបនេះចេះទាំងរ៉េបថែមទៀតផងដោយបច្ចុប្បន្នជាតារាចម្រៀងនៅក្នុងផលិតកម្មកាឡាស៊ីណវត្រាជាមួយនឹងឪពុករបស់លោកបច្ចុប្បន្នអ្នកកំឡោរូបនេះមានអាយុ25ឆ្នាំមកហើយក្នុងនោះបាននិយាយពីរូបសម្រស់វិញពិតជាស្រស់សង្ហាខ្លាំងណាស់ព្រោះថាតារាចម្រៀងរូបនេះមានកម្ពស់ខ្ពស់ស្រឡះមានពណ៌ស្បៃសុខចិត្តដូចបណ្ដូលចេករីឯជ្រុងមកវិញស្រួយស្អាតដូចកូនបរទេសហើយបើរូបរាងវិញមានសាច់ដុំកង់កង់គួរឲ្យទាក់ទាញជារឿយៗគេតែងតែឃើញអ្នកកំឡុងមនីវ៉ាន់បង្ហោះរូបភាពសិចស៊ីបញ្ចេញសាច់ដុំនិងរូបភាពដើរកំសាន្តបែបជីវិតហៃសូរបស់គេនៅលើបណ្ដាញសង្គម Facebook ដែលទាំងអស់នេះបានឆក់យកបេះដូងអ្នកគាំទ្រឲ្យស្រឡាញ់ចូលចិត្តអ្នកកំឡុងរូបនេះជាច្រើនលើពីនោះក៏មានមហាជនស្រីស្រីមិនតិចនោះដែរចាប់អារម្មណ៍ទៅលើកូនប្រុសច្បងកំពូលតារាចម្រៀងលោកព្រីបសវត្តរូបនេះ